đây kể pro ấy om lang vì muốn có số máy dừng kềm lắm cứ kể ở ban chạy đây chặt bầm buồn oi tê anh nhát thoát sập tổng khai cầm bông sứ ban ở đằng thà miền bờ chiếc bò rót bầm mán chiên buồn rồi cù xá nơi không khum om lang ban bắt bóng đầy sài ở chiên pram rồi hết tá chuyện đây cầm bông bọc bò bò cả thịt cam chỉ riêng rồi chén nằm đời sáng cả bò đầy sản vật kiện sạch cây bò rót từ áo cầm hôn score so phun bính របស់ លោក អកញ៉ា លី យ៉ង ផាត់ ដាំ ដំណាំ អំពៅ យ៉ា ដូច ដី ចាស់ ដែរ ធម្មតា ដី ថ្មី ហើយ នឹង ដី ចាស់ វា ខុស គ្នា មិន យក វា អត់ អញ្ចឹង ហើយ យើង យក ទៅ អញ្ចឹង ខ្ញុំ សនុំ ពរ ដល់ ខាង រាជ រដ្ឋ ហើយ ដោយ ក្រុម ហ៊ុន នឹង មេត្តា ជួយ ធ្វើ ផ្លូវ ឲ្យ វិជា ជន នឹង ជួយ ដោះ ផ្លូវ សំខាន់ រាល់ ថ្ងៃ នេះ ដោះ ផ្លូវ មក ដុំ អម លាំង នេះ គឺ ផ្លូវ លំបាក ច្រើន ណាស់ ដែល ផ្លូវ ដោះ ដូរ ពី ក្រុម ហ៊ុន មក ដី ស្រែ នោះ បាទ កម្ពុជា មាន ផ្ទៃ ដី កសិកម្ម ប្រមាណ ជា 6 លាន ហិកតា ក្នុង នោះ ចំនួន 7 លាន ហិកតា បាន ធ្វើ សម្បត្តិ សេដ្ឋកិច្ច ទៅ ឲ្យ ក្រុម ហ៊ុន វិនិយោគ ក្នុង និង ក្រៅ ស្រុក ប្រមាណ ជា 100 ក្រុម ហ៊ុន ដើម្បី ធ្វើ ការ អភិវឌ្ឍ លើ វិស័យ កសិកម្ម នៅ ខណៈ ពេល ដែល មាន ប្រជា ជន កម្ពុជា ជាង 80% ជា កសិករ មាន ដី ធ្វើ កសិកម្ម ត្រឹម តែ 2/3 នៃ ផ្ទៃ ដី កសិកម្ម សរុប តែ ប៉ុណ្ណោះ នៅថ្មីនេះនិស្សិតស្រីអាយុ 18 ឆ្នាំម្នាក់ត្រូវបានមិត្តប្រុសធ្វើឃាតនៅក្នុងបន្ទប់ផ្ទះសំណាក់មួយក្នុងសង្កាត់ផ្សារថ្មីខណ្ឌដូនពេញរាជធានីភ្នំពេញដែលបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងពីសំណាក់សាធារណជនមហាជនមួយចំនួនបានយល់ឃើញថាប្រព័ន្ធគ្រប់គ្រងសុវត្ថិភាពតាមផ្ទះសំណាក់ហាក់ដូចជានៅមិនទាន់មានភាពរឹងមាំនៅឡើយទេ ណាសន្តាគមមួយចំនួនគឺកសាងឡើងមិនមែនកសាងឡើងដោយទំនាក់ទំនងនៃការរស់ស៊ីប្រមាណទេ គឺកសាងឡើងតាមរបៀបមានមន្ត្រីមានខ្នងមានខ្នងមួយឯងចាំបាច់ត្រូវតែមានការរៀបចំច្បាប់តាក់តែងច្បាប់មួយឲ្យបានសមរម្យដើម្បីធ្វើការគ្រប់គ្រងស្ថានភាពផ្ទះសំណាក់ហើយ